Welcome to Sapana Vlog នៅក្នុងប្រទេសជប៉ុនសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរគឺខ្ញុំបានមកមើលផ្កាមួយកន្លែងដែលស្ថិតនៅក្នុងខេត្ត Kyoto នៅក្នុងប្រទេសជប៉ុនហើយផ្កានេះដែរគឺវាមានពណ៌ដ៏ស្រស់ស្អាតខ្លាំងមែនទែនបើនិយាយអំពីផ្កានៅក្នុងប្រទេសជប៉ុនគឺមានច្រើនប្រភេទខ្លាំងមែនទែនតែផ្កាដែលគួរចាប់អារម្មណ៍នៅក្នុងប្រទេសជប៉ុននោះគឺជាផ្កាសាការ៉ានិងផ្កាឧមេហើយផ្កាសាការ៉ានិងផ្កាឧមេនេះដែរគឺវាមានលក្ខណៈខុសគ្នាដោយសារតែពណ៌របស់វាគឺវាមានលក្ខណៈខុសគ្នាហើយរដូវដែលវារីកហ្នឹងក៏វារីកមុនក្រោយគ្នាផងដែរហើយធម្មតាថ្ងៃជប់សម្រាប់របស់ខ្ញុំគឺខ្ញុំតែងតែដើរលេងនៅកន្លែងល្បីៗនៅក្នុងខេត្ត Kyoto នៅក្នុងប្រទេសជប៉ុនហើយអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថាកន្លែងមើលផ្កាមួយកន្លែងនេះស្ថិតនៅកន្លែងណានៅក្នុងខេត្ត Kyoto នៅក្នុងប្រទេសជប៉ុនតោះកុំឲ្យខាតពេលយូរបងប្អូនទៅមើលសកម្មភាពក្នុងការធ្វើដំណើររបស់ខ្ញុំទាំងអស់គ្នាថាវាមានទីតាំងកន្លែងណាកំឡុងពេលហ្នឹងដែរគឺខ្ញុំបានធ្វើដំណើរទៅពលានយន្តហោះនៅអូសាកាដែលមានឈ្មោះថា Kansai Airport ណានិយាយទៅពលាននៅ Kansai នេះវាល្មមណាស់យើងអាចជិះនៅខ្លួនឯងបានតែវាអាកាសធាតុទាំងត្រជាក់តិចដោយសារតែវានៅលើសមុទ្រតែម្ដងបន្ទាប់ពីខ្ញុំបានចេញពីពលានយន្តហោះKansaiមកក៏ខ្ញុំបានធ្វើដំណើរទៅមើលផ្កានឹងតែម្ដងហើយដោយសារតែខ្ញុំត្រូវជូនដំណើរក្នុងថាខ្ញុំគាត់ឡើងទៅខ្មែរអញ្ចឹងទៅគឺខ្ញុំបានមកKansaiហើយខ្ញុំបានធ្វើដំណើរត្រឡប់ទៅវិញហ្នឹងក៏ខ្ញុំសម្រេចចិត្តថាខ្ញុំទៅមើលផ្កានឹងតែម្ដងហើយការទៅមើលផ្កានេះផងដែរគឺវាអត់មានកម្រងតែម្ដងដោយសារតែថ្ងៃហ្នឹងគឺខ្ញុំអត់បានធ្វើការទេក៏ខ្ញុំសម្រេចចិត្តថាវាសល់ពេលដែរក៏ខ្ញុំសម្រេចចិត្តថាខ្ញុំទៅមើលផ្កានឹងតែម្ដងដើម្បីធ្វើវីដេអូចែកម្លែកទៅកាន់បងប្អូនដែលគាត់ចង់មកលេងនៅក្នុងប្រទេសជប៉ុននៅកំឡុងខែនេះទៅបើសិនជាបងប្អូនមកលេងនៅក្នុងប្រទេសជប៉ុនហើយបងប្អូនចំណាយលុយជិះតាក់ស៊ីវាប្រកាសជាអស់លុយច្រើនខ្លាំងមែនទែនបើសិនជាបងប្អូនចង់សេវលុយអីអញ្ចឹងបើសិនជាបងប្អូនចង់ដឹងចង់យកបទពិសោធន៍ថ្មីៗក្នុងការជិះរថភ្លើងនឹងផងដែរគឺបើសិនជាបងប្អូនចង់មកលេងនៅក្នុងប្រទេសជប៉ុននៅខេត្ត Kyoto នេះគឺខ្ញុំអាចជូនបងប្អូនទៅលេងបានខាងក្រោយខ្ញុំនេះគឺសុខភាពការឧបមេបើសិនជាបងប្អូនមកកំឡុងពេលខ្ញុំអត់ធ្វើការអីគឺខ្ញុំអាចជូនបងប្អូនទៅដើរលេងបានតែម្ដងហើយអត់មានគិតអីទេបើសិនជាបងប្អូនចង់ស្គាល់ហើយនិយាយទៅគឺខ្ញុំដើរលេងម្ដងគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនដល់ពេលដែលខ្ញុំបានជួបប្រជាជនខ្មែរយើងគាត់មកប្រទេសជប៉ុនហើយគាត់មកលក្ខណៈថាបែបគ្រួសារអញ្ចឹងនិយាយទៅសប្បាយខ្លាំងមែនទែនហើយខ្ញុំក៏មានម្ដងចង់ឲ្យគ្រួសារខ្ញុំមកលេងនៅក្នុងប្រទេសជប៉ុនដែរទៅផ្កាច្រើនខ្លាំងមែនទែនហើយថ្ងៃហ្នឹងដែរគឺខ្ញុំត្រូវទៅមើលផ្កាតែម្ដងហើយផ្កាដែលនៅខាងក្រោយខ្ញុំហ្នឹងជាផ្កាឧមេហ្នឹងហើយដែលវាស្ថិតនៅស្ថានីយ៍រថភ្លើងយោដកហើយស្ថានីយ៍រថភ្លើងយោដកនេះដែរគឺជាកន្លែងដែលយើងត្រូវមកមើលផ្កាហ្នឹងហើយបងប្អូនត្រូវមកដល់កន្លែងហ្នឹងហើយបងប្អូនត្រូវចំណាយពេល15នាទីក្នុងការដើរទៅកន្លែងមើលផ្កាហ្នឹងតែម្ដងហើយចំពោះកន្លែងមើលផ្កាហ្នឹងគឺវាមានឈ្មោះថា Kawasu Sakura ហើយបើសិនជាបកប្រហែលជាខ្មែរមកគេថាជាទន្លេ Sakura អញ្ចឹងហើយនិយាយទៅសកម្មភាពដែលខ្ញុំដើរទៅនេះគឺអត់សូវមានមនុស្សទេតែថ្ងៃហ្នឹងគឺវាហែងមានទៅនៅតំបន់នេះគឺវាសម្បូរប្រភេទផ្កាឧមេខ្លាំងមែនទែនហើយផ្កាឧមេនេះវាស្អាតជាងសាការ៉ាបងប្អូនតែនៅក្នុងជប៉ុនបើនិយាយពីផ្កាវិញគឺសាការ៉ាហ្នឹងហើយវាច្រើនបើឧមេវិញវាមានតាមតំបន់អញ្ចឹងហើយមកតំបន់នេះបើកន្លែងមើលផ្កាហ្នឹងគឺលក្ខណៈថាផ្លូវអត់សូវមានមនុស្សទេដោយសារកន្លែងនេះគឺវាមិនទៅវាអាចនិយាយបានថាសូវមានអ្នកស្គាល់ហើយនិយាយទៅបើសិនជាបងប្អូនចង់មកលេងនៅក្នុងប្រទេសជប៉ុនហើយចូលចិត្តផ្កាអីគឺបងប្អូនចង់មកអីគឺកំឡុងខែពាក់កណ្ដាលខែ3រហូតដល់ចុងខែ4និយាយទៅផ្កាគឺស្អាតខ្លាំងមែនទែនគឺខ្ញុំបានមកដល់នៅកន្លែងមើលផ្កាហ្នឹងនៅខាងមុខខ្ញុំគឺផ្កាស្អាតខ្លាំងមែនទែននិយាយទៅពណ៌ផ្កាឈូកទៅម្ដងហើយមេឃថ្ងៃនេះវាត្រជាក់ដោយសារតែម្សិលមិញវាភ្លៀងវ៉ាវផ្កាច្រើនខ្លាំងមែនទែនបងប្អូននិយាយទៅកន្លែងនេះខ្ញុំមកលើកទី1ហើយចង់ដឹងថាកន្លែងនេះណាខ្ញុំប្រាប់ដល់ location នៅក្នុងនោះនិយាយទៅស្អាតតែម្ដងបងឥឡូវខ្ញុំមកដល់ឃើញពណ៌ហើយថ្ងៃនេះដែរគឺខ្ញុំទៅតែម្នាក់ឯងទេហើយចំពោះការថតវិញគឺវាពិបាកខ្លាំងមែនទែនដោយសារតែខ្ញុំអត់ព្រៀងទុកមុនតែម្ដងអញ្ចឹងទៅគឺខ្ញុំអត់បានយកឧបករណ៍ថតអីដើម្បីថតខ្លួនឯងមកទេនិយាយទៅសេតខ្លាំងមែនទែននិយាយចឹងមកចំកន្លែងស្អាតហើយតែអត់បានត្រៀមអាវុធទុកទៅនៅខាងក្រោយនេះសម្រាប់ការធម្មតាហើយជាធម្មតានៅកន្លែងហ្នឹងគឺសម្បូរអ្នកស្លៀកសម្លៀកបំពាក់ប្រពៃណីរបស់ជនជាតិជប៉ុនខ្លាំងមែនទែនហើយនៅកន្លែងហ្នឹងក៏មានគេស្លៀកសម្លៀកបំពាក់របស់ជនជាតិកូរ៉េដែរហើយគេមកថតរូបកន្លែងហ្នឹងហើយទន្លេហ្នឹងបានគេហៅទន្លេដោយសារតែនៅពេលដែលមានទឹកច្រើនគឺកន្លែងហ្នឹងគឺទឹកសុទ្ធតែម្ដង គឺ
đã chỗ không xuân hoặc nhé hay là bây giờ sặc chơi việc chập đám rồi việc nơi khả crom nó cứ việc cra từ đó pop cả chụp kèm đó là sặc chơi việc lẽ hay vậy tới cứ nhóm ban đa mà trâu nó lại ní cứ bộ này thọ ruột chỉ cu khang mà tết này sầm đẹp nhóm cứ việc ai ca đã được ra từ nhóm từ mình để ấy vậy tới can là camera thọ tập luôn ai nắng ban tình tôi nhóm bọc ổ này vậy tới gặp men ruột thọ thêm đó được nông rồi đời cà đi nhé tại mình toàn đăng thế để sao tại cầm lòng pe này cứ chỉ đào khá chẳng tới cực cá cứ miên tam đầm bón cứ tết tôi khang mà tên hay sầm đẹp đời sakara vẫn cứ chập đàm trong khai buồn nó cứ viên miên ca trà này bọc ổ hay sầm đẹp ca này đá cứ nhóm đi cầm mình thao việc sát khang mình tên thời cầm lòng bẹtกระดาษkhai bay ní viên miên ca mà giang tiết việc học pizza cả có đôi dịp khẩu mẹ còn tại việc sát được kia gì tới hay viên miên đầm bón tích khang mình tên là miên ca nó được nông vật chụp bón được nông khai sổ tổn đi hay chỉ thò mà đá nè đại màu lên được nông khai sổ tốt và còn chỉ chọn đằng ấy thập ca được nông khai sổ tổ miên ấy kla gì tới viên miên spawn ở phía bạc na gì tới phía bạc na hay nơi đầm bón sổ tổn đi phong đá cứ việc sờ bộ từ đồi cái lại là bay chỉ tràn khang mình tên bài bồ ràn chẳng hay mòn giấy âm pi lại mưa ca nữa lại đi phong đá gì tới bữa sinh nhật bông phôn chơi thọt ruột ấy mà đó cứ thọt sát khăn mình tên được sát tại đám cứ viết tiếp chỉ môi nâng khuôn dương thì chẳng tới dương nghe xua thọt khăn mình tên liên tích tích chẳng tới mình được sơn mò sợ tết ta gì tới bữa sinh nhật nè cái thọt ruột ấy mò lại ní cứ ló khăn mình tên hơi bởi vậy em pi đam sakara ní phong đá cứ viết tiếp khăn mình tên hay vậy tới cho làm sakara là hốt bông phôn cứ chụp ca mẹ có đôi chụp ca cherry nó về tới gặp ca mẹ hay ca cherry nó cứ lại mà cứ đôi khi tầm gió về tới cứ nhóm ọt đằng cho ba đại tế một tá vậy để tam thì nhóm đằng vì nè vừa ca nó cũng hôn nhóm pram nó cứ cọt thà chụp ca mẹ hơi nhóm ca cherry về tới mùi nó cứ hai mùi na các bạn này hay ca bỏ vía gì tới ở toàn đi ở tới bóng ổn cầm lòng về trong sapada ní phong đá và hai chữ việt khlang ấy hay chấm pua đời ca để vía chập đam rồi nắng cầu vía rồi môn sakara đây hay chấm pua sakara cứ thị trấn nó không có thể chọn cứ vì miền pò so tạiสำหรับการอื่นแม้คือวิมีนปอการชุกหนึ่งเรียโซให้ประเภทคลาสติสกับวิมีนปอกระหอมได้ตามดับบอลจังไงคนใต้ในขนมปฏิชปอนผิดชั้นคือยังมาได้คือมีนปอกระหอมเต้คือมีนปอการชุกให้จะปัวกลายอย่างมีนปอการกระหอมนั่งวิมีนกระหอมครั้งที่แบบใบกระหอมจังไงบุปผลเฮ้ยเบอร์เซนจะบ้องปนจังมาเล่นในขนมปฏิชปอนในคายโชโต้นี่เหรอสกอร์กลายดาไอ้บ้องปนนายส่วนยมบ้านใหญ่เต้คือยมสกอร์กลายเชิญได้ให้กลายในขนมปฏิชปอนใหญ่เต้คือพิชเนคือแหลกครวนตามมาดองบองโปนในให้กลายพิชเนจีแบบโบราณจังบนใต้เตสเพียบคือสระสะอาดครั้งเหมือนเต้นให้กลายนิมวยคือเพียวเตสจอจานครั้งก็โดยจะกลายมือการในพองได้ยิ่งตั้งแต่ซาแต่ไงนั้นคืออากาศเทียดวิอัลลอเต้ยิ่งเจอคือวิอันใหญ่บานทาแต่ซาแต่เมฆบันเพียวเตสจอตอนเคยมอเฉินจังแต่ยิ่งทอมมาได้กลายนั้นคือในเปรย์ยืนจีรเพลิงมากกว่ายืนเคยยังเหมือนดูคือจานครั้งเหมือนเต้นแต่มาดองน้ำบองโอนให้ในครั้งจงวิโต้เปอร์เซ็นต์จะบองโอนจงมาเล่นปฏิจิปนไอ้ให้ในครั้งคายโชโตนี้ไอ้เปอร์เซ็นต์จะไงตันเลยไอ้คือยอมมาจุนบองโอนดาวเล่นบ้านในซาแต่ยอมโจจัดดาวเล่นได้ให้เปอร์เซ็นต์จะบองโอนจงมาเล่นไอ้คือมาเล่นจงขายใบขายบุญนี่คือหล่อครั้งเหมือนเต้นบองโอนเชื้อแต่ปัดไอเต้คือเดินทางต้องไปชันต่างไปชันที่เปิด